កូនស្រីរបស់ប៉ានេះប៉ាមិនទាន់បានឃើញមុខកូនផងបែរជាកូនណាជួបរឿងបែបហ្នឹងទៅវិញហើយកូននោះគឺជាកូនរបស់បងឈាមរបស់បងក្រែងពួកយើងណាចង់បានកូនណាហើយនៅពេលដែលបងណាមានកូនបែរជាអូនណាទៅធ្វើអញ្ចឹងទៅវិញម៉េចក៏កូននាងសុភានេះសំណាងម្លេះធ្វើបាបប៉ះដល់តែ3ដងហើយប៉ុន្តែបែរជាគ្មានគ្រោះថ្នាក់អ្វីទាំងអស់នេះលោកអូអូយមានឈ្មោះជាប៉ារបស់គេប៉ុន្តែលោកក៏មិនដឹងពីទូនីតិរបស់ខ្លួនឯងសុភាសម្រាប់កូនលោកក៏មិននៅទីនេះទៀតនេះតើលោកក៏ជាប៉ារបស់គេបានចាំម៉េចហ្នឹងអ្នកណាគេអីក៏ចិត្តដាច់ម្លេះមិនបានជាយកកូនណាមកបំបោះបងចោលទីនេះទៅវិញបើតាំងចិត្តនឹងបង្កើតគ្នាឲ្យឃើញពន្លឺថ្ងៃទៅហើយហេតុអ្វីក៏មិនចិញ្ចឹមគ្នាឲ្យរស់រៀនមានជីវិតដូចគេដូចឯងទៅដោយភាកមុននោះសុភានាងបានសម្រាកូនបានកូនស្រីម្នាក់ប៉ុន្តែជាសំណាងអាក្រក់អីក៏ត្រូវនាងទូលួចយកកូនរបស់សុភាចេញទៅបាត់ទៅបងដូងកូនរបស់ខ្ញុំអស់នៅពេលនេះគេនៅឯណាខ្ញុំសុំបីគេបន្តិចមកណាបងអើគឺអណែគឺយ៉ាងម៉េចទៅបងដូងគឺខ្ញុំអស់ចង់បីកូនរបស់ខ្ញុំនៅពេលនេះគេនៅឯណាបងដូងយកគេមកឲ្យខ្ញុំបន្តិចមកអើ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 ណែនាងគឺថាអញ្ចេះនោះទេណានៅពេលនេះអ្នកគ្រូប៉ែនយកអូនតូចចាស់ទៅបន្ទប់ងូតទឹកបាត់ហើយក៏ព្រោះតែខ្ញុំអះមិនទាន់ចេះងូតទឹកឲ្យក្មេងនោះទេអញ្ចឹងហើយក៏បានពឹងឲ្យអ្នកគ្រូប៉ែនមកងូតទឹកឲ្យកូនអ្នកនាងបន្តិចទៅណាប៉ុន្តែចាំបន្តិចទៀតទៅអ្នកគ្រូប៉ែនដាស់នឹងយកមកវិញហើយអ្នកនាងកុំបារម្ភអីណាកុំបារម្ភអីចឹងមិនហើយអ្នកនាងកូនអ្នកនាងដែលបាត់នោះតើរកឃើញហើយឬនៅហាថាមិនដឹងបាត់កូនរបស់ខ្ញុំមែនទេអអអ្នកស្រីអបងដូងនេះតាមានន័យចំមិនដឹងកូនស្រីរបស់ខ្ញុំកូនស្រីរបស់ខ្ញុំតាអ្នកណាគេយកទៅបាត់ហើយបងដូងអ្នកណាគេអ្នកណាគេយកកូនស្រីរបស់ខ្ញុំមកចាញ់ទៅបាត់ហើយអ្នកណាគេបងដូងអគឺអហើយអ្នកស្រីនេះអ្នកស្រីកុំតាន់កិច្ចការអីណាអ្នកស្រីស្ដាប់ខ្ញុំបកស្រាយសិនទៅកូនរបស់អ្នកស្រីគឺមិនបានបាត់ខ្លួនទៅណាទេណាអ្នកស្រីបាទកូនខ្ញុំមិនបានបាត់ខ្លួនពិតមែននោះនៅពេលនេះគេនៅឯណាកូនខ្ញុំគេនៅឯណាបងដូចាំនិយាយមកណាកូនខ្ញុំនៅឯណានៅពេលនេះលោកអេដែនណាកំពុងតែតាមរកកូនរបស់អ្នកនាងហើយអ្នកនាងណាធ្វើចិត្តឲ្យស្ងប់សិនទៅបានទេអ្នកនាងណាកុំព្រួយបារម្ភអីណាលោកប្រុសអេដែនណាច្បាស់ជានាំអូនតូចមកវិញណាជាក់ជាមិនខានឡើយគាត់នឹងនាំមកក្នុងពេលឆាប់ៗនេះដូច្នេះអ្នកនាងសុភាកុំបារម្ភអីបាទអើយកូនម្ដាយតាអ្នកណាគេយកកូនរបស់ខ្ញុំទៅហេតុអីបានជាបបែកពូខ្ញុំបែបនេះនេះតាហេតុអីទៅយកកូនមកឲ្យខ្ញុំវិញមកណាកូនម្ដាយអ្នកនាងអ្នកនាងកុំតាន់គិតច្រើនអីណានៅពេលនេះលោកអេដែនណាកំពុងតែតាមរកហើយអូនតូចអស់នឹងមិនអីនោះទេណាអ្នកនាងកុំគិតច្រើនអីកូនរបស់ខ្ញុំកូនរបស់ខ្ញុំអ្នកនាងខ្ញុំធ្វើបានសម្រេចហើយណាអ្នកស្រីគឺបានសម្រេចហើយនាងទូឯងធ្វើការពិតជាបានល្អខ្លាំងណាស់រួចចោះមានអ្នកណាគេដឹងទេថាឯងយកក្មេងនោះចេញពីមន្ទីរពេទ្យគឺគ្មានអ្នកណាគេដឹងទេណាអ្នកស្រីនេះលំដាប់ខ្ញុំទៅហើយណាទៅឲ្យគេដឹងបានយ៉ាងម៉េចទៅគឺខ្ញុំអាចធ្វើការល្អិតល្អន់ខ្លាំងណាស់ល្អណាស់មិនដឹងថានៅពេលនេះនាងសុភានោះវាឈឺចាប់យ៉ាងណានោះទេបែកកូនណាទាំងបែបនេះហើយមួយវិញទៀតវាក៏មិនដឹងថាបកស្រាយបែបណាប្រាប់ដល់បងវិជាដែរនៅពេលដែលបងវិជាទៅរកកូននោះនឹងគ្មានកូនណាឲ្យបងវិជាវាសមមុខហើយនៅពេលនេះនាងសុភានាងបានបាត់កូនតើសមចិត្តអ្នកស្រីដែរទេនឹងអ្នកស្រីសប្បាយចិត្តខ្លាំងដែរទេគឺច្បាស់ជាសប្បាយចិត្តខ្លាំងនឹងហើយណាក៏ព្រោះតែនេះជាអ្វីដែលយើងចង់បានយើងចង់ឲ្យនាងសុភានោះវាបាត់បងកូនអញ្ចឹងអ្នកស្រីគួរតែដំឡើងប្រាក់ខែឲ្យខ្ញុំផងណាក៏ព្រោះតែខ្ញុំអាចទៅយកក្មេងនោះចាញ់ពីមន្ទីរពេទ្យទៅទាំងបថុយបើគេដឹងថាខ្ញុំអាចយកក្មេងនោះចាញ់ពីមន្ទីរពេទ្យ
ôi cho ba chỉ lập trong háo hì hồi mười vinh tiên pro sân ba chỉ lục pro vị chia đăng thà cho má chỉ nẹt do côn quạt tranh núng ôi quạt đằng đánh cho má tranh bị tia cho ba na nẹt ray mà này tê rương bông vị chia pro sân bạc quạt đằng bật men núng chăm dơ ngã chỉ nẹt capi anh dơ mình oi ai nhát tranh từ nãy ngay bị dơ nô tê nẹt ray capi cho má đằng từ capi háo hì bên tai ở vậy đa sầm khăn nô cứ bạc khai nè sợi gác cua tai đầm lạng bạc khai ở trong phòng này công nơi tập ban năng tên rương bạc khai nấng cứ giờ ngắt đăng tai đầm lạng ngồi ai thôi nè ai nhóc công phơi bình mớ trong che tập phơi nâng nà nè sợi có pro tai rò khai nè sợi gác plek tờ rò khai nấng mình tai đầm lạng ở trong phòng mà đồn đi dương mình plek nô tê bên tai nè bên đi pro hai chia bon vị trí từng mưa niên sụp hiền nô nơi mình ti pè đã bắt tờ háo hì chân ai nhát nom dương từ rộp niên sụp hiền đúng đại viết đây xâm rạng nơi mình tìm bè nốt tấn cha cha nè sợi chăm cho mắt non nè sợi tấn chăng nè sợi mà tam cho mong chăm này ế đề nè vĩnh tam râu con sụp hiền sân tài bình mùi ngay từ hỏi bần tài mình ban khơi con sụp hiền nốt tế mình tội ơi nơi bên này khu mùi á nơi nà tớ mê ta khu mùi oi bù á râu khu mùi khơi phong nà bù bất chi ảnh nất đo mà đại khu mùi khăn nà nơi bên này bảo sân bao sụp hiếc kê đăng thà niêng bắt cô nô mình đăng thà niêng á chư chắp khăn dạng nà nô tê ta nè nà kê tớ hai đồ với ban chỉ miên chất khô khơ bài bình ní dô khu mê nhá chanh pi mà đại kê tiang đại khu mê nhá kê mình đăng cầm hô hồ vây tầng ó mình ban chỉ thơ bài bình á đã khu mê tù vinh ờ bần mẹn hỏi rư mùi có chi nè sợi ra chân á nè sợi ra chân á bần mẹn hỏi bất thô ơi nè sợi con tay từ mơ niên sụp hiên nâng mình tì bẹt nâng chăm bạch mộc tế bắt đầu cả anh chân tay mẹn tế chăm bạch bắt đầu thư ấy nè sợi khao anh rồi bỏ dưỡng ngắt tinh mơ các cứ xâm rạp bế mình mẹn tinh mơ các tốc cháo ôi cả là ta vì chú anh đạn nốt tên ấy ôi hai nè sợi á tốc cả anh nâng nông tu nâng thư mấy cả là vì chú anh đạn bàn tức nè sợi đôi chi mình xoam tế nhưng là ngốn ai nhấp bất chi mà đăng ấy bật mến nơi rồi ưu tra nâng hói ta chôn dưa ngắt tư mơ niên sụp hia nô tăng con rồi bỏ sụp hia kia nơi nà ê chi lột mẹn tên nâng ní mạnh ní lột như vậy tham anh chồng xu tha con sụp hia kia nơi nà con sụp hia con sụp hia chẳng mạch tớ con sụp hia cứ nơi cho mùi nâng sụp hia nâng hói nà hói lột á mà xua cho mắt thua vậy tớ trong mình men chia mặt đai khmê nụ tế mạch ban chỉ lô cá mơ này dạy đặt cho má bài năng tử vĩnh chậm lại nè nè sợi giác công một thua bứ nè bê ní sổ phía niêng bàn bát côn bà gọt nà ní cứ chia sna đai rồi bỏ nè sợi giác chạy chi mạnh khăn lối nè sợi giác chạp rạp mông tha nè bê ní côn sổ phía kê nơ rồi nà hả tha mày nâng sổ phía bát côn cho mặt đăng nụ tế này hồi lô cá mạnh tam râu khmê nụ tế mạch ban chỉ lô một bình tốt trong tử vĩnh có bố tay nè sợi giác sọp sổ phía khăn nè mà lo hai ban chia nè sợi giác chóng thơ báp sổ phía đau dấu con sổ phía tự đạn nơi cả lại em xếng rưu môi co tự lẹ nơi cả lại nà môi của anh tha ban đấy nè sợi giác chăm như vậy mong con nô nơi nè nè lô gạy đen lô con mở chào bật căn cho mắt bà đẹp bà đá hỏi sao nè chóng mình đang tha con niên sổ phía nô với nơi nà nô tế hai lô tha cho mắt dấu con niên sổ phía lô miên phó tàng á mốc bình chạy đá tế cả lại nà đã tha chóng dấu con niên sổ phía nô trong đấng tha nè sợi giác cho bác chia này dạy bài ní còn tay cho mắt bà con không chết ná cá đai sổ phía bát con tớ cứ chia sna đai rồi bỏ nè sợi cứ miên tay nè sợi tay mà nè cún lô cái đen bỏ trao cùng nứt đai cho bà con kế đôi khi miên phó tang nâng tớ nè vì khi miên bán xây màu vây nốt tế miên tự kế sọp lô thêm đai lô cá tớ cho bà con kế tiếng đại khi miên phó tang ở vây tự ngọt nốt còn tay cá trao bà con rồi bỏ cho mắt vía cứ chỉ cả bấn chỉ cả bình chân ấy ai na phó tang ai na rụp phim ai na video đây cho má vô câu niên sụp hiền nước từ bỏ cháu lô cá chập bằng hai món này lô chập bằng hai món nè nè sấy ba mình sẽ bắt tay này lô có mở trao bộ can trong cho má miên sắt đăng luôn bị bỏ trao bộ can á đôi miên mù là hết coi pe để cho má đăng tha sụp hiền bắt côn trong cục hơi tọt slot đây có pro tay đây để bỏ cho má cái tròn ban côn ba niên sụp hiền bắt côn tư ta ở đây được bọc cho mắt quan nâng kết chẳng mấy hai nam môi cho mắt tớp tay lang một bị khai cho môi nâng ở đây được bọc trong ao cho mắt tự đăng ban chẳng mấy tấn
ថានាងសុភាវិបត្តិកូនហើយកូននោះទៅនៅណាខ្ញុំក៏មិនដឹងដែរមែនហើយណាលោកនេះអ្នកស្រីរចនាគាត់ទើបតែមកពីខេត្តអន្តេដូច្នេះអ្នកស្រីរចនាគ្មានអ្វីពាក់ព័ន្ធជាមួយនឹងនាងសុភាដែលបាត់កូននោះទេខ្ញុំមិនចង់និយាយអ្វីច្រើននោះទេណាតែខ្ញុំប្រាប់លោកខ្ញុំមិនបានពាក់ព័ន្ធអ្វីជាមួយនឹងនាងសុភានោះទេណាមេត្តាលោកចេញឲ្យឆ្ងាយពីខ្ញុំតាំងអ្នកស្រីរចនាខ្ញុំមិនជឿនោះទេណាថាអ្នកស្រីមិនដឹងថាកូនសុភាគេនៅឯណាការដែលកូនសុភាបាត់ខ្លួនច្បាស់ជាពាក់ព័ន្ធជាមួយនឹងអ្នកស្រីជាក់ជាមិនខានឡើយខ្ញុំត្រូវតែដឹងឲ្យបានថាអ្នកណាគេគឺជាអ្នកយកកូនសុភាទៅសុភាខ្ញុំមកដល់ហើយសុំទោសណាដែលខ្ញុំមកយឺតបែបនេះដោយសារតែខ្ញុំមានបញ្ហាបន្តិចបន្តួចម្ល៉ោះហើយបានជាខ្ញុំមិនដឹងថាអ្នកនាងសម្រាកូននៅពេលនេះទៅខ្ញុំសុំទោសណាប៉ុន្តែនៅពេលនេះខ្ញុំមកដល់ហើយអឺមិនបានជាស្ងាត់គ្រប់គ្នាបែបនេះឯណាកូនរបស់ខ្ញុំទៅឬមួយក៏កូនរបស់ខ្ញុំមកគេនៅបន្ទប់ផ្សេងសុភានឹងដូចនេះតើយ៉ាងម៉េចហ្នឹងលោកប្រុសគឺយ៉ាងម៉េចនេះតើមានរឿងអ្វីលោកប្រុសវិជានៅពេលនេះមានគេលួចកូនលោកប្រុសវិជាយកទៅបាត់ហើយហ៎ថាម៉េចហ្នឹងកូនរបស់ខ្ញុំមកមានគេលួចយកទៅបាត់ហើយមែនទេអត់ទេណាអត់ទេមិនប៉ិតនោះទេណាមិនប៉ិតទេមិនមែនជាការប៉ិតទេមែនទេសុភានាងឆាប់និយាយមកណាថាមិនមែនជាការប៉ិតនោះទេមិនមែនទេកូនខ្ញុំកូនរបស់ខ្ញុំគឺជាការប៉ិតប៉ិតមែនហើយណាលោកប្រុសវិជានៅពេលនេះខ្ញុំមិនដឹងថាកូនរបស់ខ្ញុំគេនៅឯណាឡើយខ្ញុំពិតជាមិនដឹងប៉ិតមែនណាលោកប្រុសខ្ញុំមិនដឹងទេអឺមិនប៉ិតនោះទេណាមិនប៉ិតទេមិនប៉ិតទេសុំទោសណាលោកប្រុសនេះគឺជាការធ្វើប្រហែសរបស់ខ្ញុំខ្ញុំប្រហែសតែបន្តិចស្រាប់តែមានគេចូលមកយកកូនអ្នកនាងសុភាយកទៅបានខ្ញុំពិតជាសោកស្ដាយនៃកំហុសមួយនេះខ្លាំងណាស់ខ្ញុំសុំទោសពធអើយណាកូនស្រីរបស់ប៉ានេះប៉ាមិនទាន់បានឃើញមកកូនផងបែរជាកូនណាជួបរឿងបែបហ្នឹងទៅវិញហើយអ្នកណាគេអ្នកណាគេគឺជាអ្នកយកកូនរបស់ខ្ញុំទៅអ្នកណាគេអ្នកណាគេលោកឯដែនលោកឯដែននេះលោកអាចមកវិញហើយមែនទេឯណាឯណាកូនរបស់ខ្ញុំកូនខ្ញុំអាចគេនៅឯណាលោកឯដែនចឹងមិនហើយនឹងលោកឯដែននៅពេលនេះឃើញអូនតូចដែរទេនៅពេលនេះគេនៅឯណាលោកចាំនិយាយមកណាខ្ញុំសុំទោសខ្ញុំតាមរកគ្រប់ទីកន្លែងអស់ហើយប៉ុន្តែមិនបានឃើញអូនតូចនោះទេណាខ្ញុំមិនដឹងថាគេនៅឯណាឡើយខ្ញុំតាមរកអស់ហើយកូនស្រីម្ដងអ្នកនាងអ្នកនាងលោកអេដែនលោកនៅជាមួយនឹងសុភាមិនបានជាបណ្ដោយឲ្យគេចូលយកក្មេងបែបនេះឬមួយក៏លោកអាចទុកសុភាចោលណែលោកអូអូយលោកនៅមានមុខមកបន្ទោសខ្ញុំទៀតមែនទេខ្ញុំខំឈប់សម្រាកពីការងារមកមើលសុភាមកមើលថៃនាងរួចចោះលោកអាចជាស្អីវិញទៅមានឈ្មោះជាប៉ារបស់គេប៉ុន្តែលោកអាចមិនដឹងពីទូនីតិរបស់ខ្លួនឯងសុភាសម្រាប់កូនលោកក៏មិននៅទីនេះទៀតនេះតើលោកអាចជាប៉ារបស់គេបានចំណេញនឹងលោកគិតថាខ្ញុំអាចចង់ជួបរឿងបែបនឹងខ្លាំងណាស់មែនទេគ្រប់យ៉ាងណាគឺមកពីខ្ញុំមិនដឹងលោកដឹងប៉ុន្តែលោកអាចធ្វើជាមិនដឹងបែបនឹងណាគេហៅថាមនុស្សអត់ប្រយោជន៍អឺណែលោកបានហើយណាបានហើយអ្នកទាំងពីរកុំគិតឆ្លោះគ្នាអីបានទេអ្វីដែលពួកយើងត្រូវធ្វើនៅពេលនេះគួរតែទៅប្តឹងប៉ូលីសតាមរកកូនរបស់ខ្ញុំទៅនេះមិនមែនជាពេលវេលាអ្នកទាំងពីរត្រូវមកឆ្លោះគ្នាបែបហ្នឹងនោះទេណាអ្នកទាំងពីរឈប់តែអឺណែហើយមិនអីនោះទេខ្ញុំនឹងទៅប្តឹងប៉ូលីសឥឡូវនេះលោកប៉ុងបរិយាកាសនៅទីនេះគឺថាស្រស់ស្អាតខ្លាំងណាស់ខ្ញុំខានមកទីនេះយូរដែរហើយណាប៉ុងដល់ពេលមកឥឡូវនេះប្លែកតែម្ដងពុកអញ្ចឹងកូនធ្លាប់មកទីនេះដែរមែនទេហ៎កូន
បាទបងគឺខ្ញុំអាចធ្លាប់មកកាលពីឆ្នាំមុនបងសុភានាំខ្ញុំអាចមកទីនោះកាលនោះខ្ញុំប្រឡងជាប់លេខ1នៅពេលដែលចេញពីប្រឡងបងសុភាក៏បាននាំខ្ញុំអាចមកលេងទីនេះតែម្ដងទៅបងនិយាយរឿងបងស្រីឯងពុកពិតជានឹកគេខ្លាំងណាស់ឮថាពេលនេះគេសម្រាកូនរួចហើយប៉ុន្តែមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាហើយទេកូនអោះមិនអីទេណាប៉ុងបន្តិចទៀតនេះបងស្រីគាត់នឹងមករស់នៅជាមួយនឹងពួកយើងវិញហើយណាប៉ុងពុកកាសកុំបារម្ភអីពុកក៏សង្ឃឹមចឹងដែរសង្ឃឹមថាសុភាគេនឹងមករស់នៅជាមួយនឹងពួកយើងក្នុងពេលឆាប់ៗនេះហើយណាកូនអោះប៉ុងខ្ញុំដូចជាឮសំឡេងក្មេងយំតាកូនអ្នកណាគេទៅប៉ុងសង្ស័យតែក្មេងយំជាកូនគេដែលនៅចិត្តនេះនឹងហើយណាកូនអប៉ងនេះពុកកាសមើលទៅខាងនោះទៅណាគឺមានក្មេងតូចម្នាក់ដែលនៅកន្លែងនោះអត់មានអ្នកណាគេមើលទេណាប៉ងហ៎អីណាកូនហ៎គឺជាក្មេងហ៎ប៉ិនមែនតើសុភាមឯងទៅយកក្មេងនោះមកទីនេះមកណាកូនបាទប៉ងបន្ទាប់មកសុភាពក៏បានទៅយកក្មេងនោះអអើយស្អាតខ្លាំងណាស់ណាប៉ងមកគេឡើងខ្ជូតតែម្ដងនេះគឺស្អាតខ្លាំងណាស់មកគេឡើងស្អាតពធអើយអ្នកណាគេអីក៏ចិត្តដាច់ម្លេះមិនបានជាយកកូនណាស់មកបំបោះបងចៅទីនេះទៅវិញវាពិតជាអាក្រក់ខ្លាំងណាស់បើតាំងចិត្តនឹងបង្កើតគ្នាឲ្យឃើញពន្លឺថ្ងៃទៅហើយហេតុអ្វីក៏មិនចិញ្ចឹមគ្នាឲ្យរស់រៀនមានជីវិតដូចគេដូចឯងទៅហេតុអ្វីក៏ត្រូវយកគ្នាមកបោះចោលនៅទីនេះទៅវិញវាមិនសមសោះហើយហើយអាណិតក្មេងណាប៉ាត់មែនហើយណាប៉ុងអ្នកណាគេមិនក៏អាក្រក់ម្លេះសូមបីតាសត្វក៏ចេះស្រឡាញ់កូនដែរប៉ុន្តែនេះគឺជាមនុស្សបង្កើតគ្នាហើយបែរជាបោះចោលគ្នាទៅវិញខ្ញុំពិតជាអាណិតកូនតូចនេះខ្លាំងណាស់ណាប៉ុងមិនដឹងថាគ្នាឃ្លានបើយ៉ាងណាទេប៉ុងមើលមុខណោះមុខមាត់របស់ក្មេងនេះគឺស្រស់ស្អាតខ្លាំងណាស់គួរឲ្យស្រឡាញ់ណាស់ខ្លាំងតែម្ដងហើយកោតតែឪពុកម្ដាយយកគ្នាមកបំបោះបងចោលទីនេះមុខនឹងគួរឲ្យអាណិតខ្លាំងណាស់ប៉ាត់មែនហើយណាប៉ុងរួចចប់ពេលនេះពួកយើងគិតធ្វើយ៉ាងម៉េចទៅពុកចំពោះក្មេងនេះយកគេទៅចិញ្ចឹមទៅណាកូនពួកយើងមិនអាចទុកគេចោលនៅទីនេះបានឡើយដូច្នេះមានតែយកគេទៅចិញ្ចឹមណាកូនបាទប៉ុងខ្ញុំក៏ចង់យកក្មេងនេះទៅចិញ្ចឹមដែរណាមួយបងសុភាគាត់ចិត្តមករស់នៅជាមួយនឹងពួកយើងវិញហើយបងសុភាក៏បានជួយមើលក្មេងនេះដែរណាប៉ុងអើពុកក៏គិតអញ្ចឹងដែរក្មេងដ៏កំសត់នេះគួរឲ្យអាណិតខ្លាំងណាបាទប៉ុងជាសំណាងទៅវិញក្មេងតូចម្នាក់នោះក៏ត្រូវឪពុកសុភារើសយកទៅចិញ្ចឹមក្រោយពេលដែលខ្ញុំដឹងដំណឹងថាសុភានាងបានបាត់កូននោះខ្ញុំពិតជាសោកស្ដាយខ្លាំងណាស់ហើយក៏អាណិតដល់សុភាខ្លាំងណាស់ដែរមិនគួរនាងជួបរឿងបែបហ្នឹងនោះទេណាបងវិជីនៅពេលនេះបងបានប្តឹងប៉ូលីសហើយឬនៅបងបងបានប្តឹងអស់ហើយខាងប៉ូលីសគេកំពុងតែតាមរងហើយនឹងតាមចាប់អ្នកដែលលួចកូនរបស់បងយកទៅអូចាអញ្ចឹងគឺមិនអីនោះទេណាសុភីនាងកុំគិតច្រើនអីបន្តិចទៀតនេះខាងប៉ូលីសគេនឹងតាមរកកូនរបស់នាងឃើញវិញហើយអញ្ចឹងនាងកុំបារម្ភអីណាចាអ្នកស្រីខ្ញុំអរគុណហើយរចនាអូនមកតាមបងមកបងមានរឿងចង់និយាយជាមួយនឹងអូនណាបន្តិចចាបងបងវិជីតើបងមានរឿងអ្វីនិយាយជាមួយនឹងអូនមែនទេហៅអូនណាមកខាងក្រោយបែបនេះតើមានរឿងអ្វីទៅរចនាបងសួរអូនណាដោយត្រង់ទៅចុះណារឿងដែលសុភាគេបាត់កូននេះមានអ្វីពាក់ព័ន្ធណាជាមួយនឹងអូនដែរទេអូនឆាប់ប្រាប់បងតាមត្រង់មកអឺបងវិជីមិនបានជាបងមកសួរអូនណាបែបហ្នឹងទៅវិញនេះដូចជាមិនសមហេតុផលសោះហើយបងគ្រាន់តែចង់ដឹងតែប៉ុណ្ណោះថាអូនណាមានអ្វីពាក់ព័ន្ធជាមួយនឹងការដែលសុភានាងបាត់កូនដែរទេ
រចនាប្រសិនបើអូនណាធ្វើបែបនឹងពិតមែននោះអូនគួរតែគិតម្ដងហើយម្ដងទៀតកូននោះគឺជាកូនរបស់បងឈាមរបស់បងក្រែងពួកយើងណាចង់បានកូនណាហើយនៅពេលដែលបងណាមានកូនបែរជាអូនណាទៅធ្វើអញ្ចឹងទៅវិញអូនណាឆ្លើយមកបងវិជានៅពេលនេះបងណាកំពុងតែចោតប្រកាន់អូនណាស្រស់ស្រស់តែម្ដងហើយនេះបងមិនបានចោតប្រកាន់អូនថាអូនណាជាអ្នកយកកូនសុភានោះទេគ្រាន់តែបងណាសួរអូនដោយត្រង់តែប៉ុណ្ណោះប្រសិនបើអូនណាយកកូនសុភាទៅលាក់ទុកនៅឯណានោះអូនណាឆាប់យកមកវិញមកបងមិនថាអីនោះទេណាបាទធោះអើយបងវិជាអូនមិនដឹងរឿងអ្វីនោះទេណាក្រែងអូនណាទើបតែមកពីខេត្តជាមួយនឹងបងអីហើយអូនណាមកដល់ក៏មិនទាន់បានទៅមើលសុភាផងក៏លើដំណឹងថាសុភានាងបានបាត់កូនអូនណាពិតជាសោកស្ដាយខ្លាំងណាស់នៅពេលដែលលើដំណឹងនេះប៉ុន្តែនៅពេលនេះបែរជាបងណាមកចោទប្រកាន់អូនទាំងដែលអូនណាមិនបានដឹងរឿងអ្វីទាំងអស់នេះតាហេតុអីតាអូនច្បាស់ហើយឯងថាអូនមិនបានពាក់ព័ន្ធអ្វីនោះបងក៏ដឹងថាអូនណាបានកែខ្លួនហើយអូនឈប់ទៅរករឿងណានាងសុភាហើយក្រែងអូនណាបានសន្យាអស់ហើយតើអីមិនក៏ពេលនេះបងគិតបែបនេះចំពោះអូនទៀតអូនក៏ចង់បានកូនបងក៏ចង់បានកូនគ្មានហេតុផលណាមួយដែលអូនណាត្រូវទៅយកកូននាងសុភានោះចេញពីនាងបាននោះទេណាវាគ្មានហេតុផលបែបហ្នឹងឡើយហើយនេះបងណាពិតជាពិបាកចិត្តខ្លាំងណាស់9ខែ10ថ្ងៃសង្ឃឹមថាបានឃើញមុខកូនប៉ុន្តែចុងក្រោយបងនៅតែមិនអាចឃើញមុខកូនបងដដែលនេះតើហេតុអីទៅកុំតាន់អស់សង្ឃឹមអីណាបងខាងប៉ូលីសគេកំពុងតែតាមស្វែងរកកូនសុភាហើយហើយនឹងរកឃើញណាក្នុងពេលឆាប់ឆាប់នេះផងដែរអញ្ចឹងបងណាកុំបារម្ភអីសង្ឃឹមថាខាងប៉ូលីសគេនឹងរកកូនរបស់បងណាឃើញក្នុងពេលឆាប់ឆាប់នេះផងទៅចុះណាហើយអ្នកដែលលួចកូនរបស់បងណាយកទៅនោះបងមិនឲ្យគេរួចខ្លួនបានឡើយតាមរកចុះណាបងតាមរកចុះទោះបីជាបងណាតាមរកកូនបងណាពេញមួយជីវិតក៏ដែរក៏រកមិនឃើញដែរប្រហែលជាពេលនេះកូននោះវាដេកស្លាប់នៅកណ្ដាលថ្ងៃត្រង់នោះផងក៏មិនដឹងអ្វីដែលខ្ញុំស្អប់ហើយណាខ្ញុំមិនឲ្យអ្នកណាគេរស់នៅបានសុខឡើយអីចានេះពិតជាសំណាងខ្លាំងណាស់លោកពូដែលរើសបានក្មេងបែបនេះអូយមើលមកគេណោះឡើងខ្ជូតមុខឡើងខ្ជូតខ្លាំងតែម្ដងហើយនេះខ្ជូតណាអឺមែនតាអ្វីកូនស្រីនឹងមុខស្អាតខ្លាំងណាស់ចាំមើលទៅពេលធំឡើងទៅធំឡើងណាស់ដឹងតែមុខស្អាតកាត់មករោខ្ញុំហើយអើយងាប់ហើយនឹងទុយមុខឯងណាស់ដូចទីងទុយស្លាក់ឆ្អឹងតោបែបនេះគិតថាគេស្អាតមុខកាត់ដូចឯងអញ្ចឹងមែនទេងាប់ហើយងាប់ហើយយើងសម័យមិនចាញ់នោះទេណាដែលថាឯងណាស់ស្អាតហ៎ឯងណាស់សម័យមិនចាញ់ប៉ុន្តែយើងណាស់សម័យចាញ់ថាយើងណាស់គឺស្អាតអើបើឯងណាស់មុខដូចខ្មោចអញ្ចឹងឯងណាស់សម័យចាញ់អញ្ចឹងហើយខ្មោចណាស់គឺឃើញខ្មោចអញ្ចឹងហើយវាគ្មានអ្វីចម្លែកនោះទេអើបើយើងខ្មោចឯងណាស់ក៏ខ្មោចដែរខ្មោចណាស់ទើបរាប់អានគ្នាបានបានហើយណាបានហើយបងបងទាំងពីរបងបងទាំងពីរមកលេងពួកខ្ញុំឬមួយក៏បងបងណាមកឆ្លុះគ្នាអាគឺបងណាមកលេងអូនឯងនឹងហើយណាអឺលោកពូរចចពេលនេះលោកពូមិនប្រកាសរោគឪពុកម្ដាយគេទេមែនទេនឹងលោកពូពូមិនប្រកាសរោគទេណាក្មួយបើឪពុកម្ដាយក្មេងនេះតាំងចិត្តថានឹងចិញ្ចឹមកូនពិតមែននោះមិនមែនគេយកកូនទៅទុកចោលបែបនឹងឡើយណាក្មួយត្រឹមត្រូវខ្លាំងណាស់ណាលោកពូលោកពូនិយាយត្រូវខ្ញុំគ្រប់ត្រួត 100% សូមបីតែសត្វណាក៏ចេះស្រឡាញ់កូនដែររួចចោះនេះមនុស្សណាកូនមនុស្សកូនណាឡើងស្អាតបែជាមិនចិញ្ចឹមគ្នាយកគ្នាទៅបំបោះបងចោលខ្ញុំមកពិតជាអាណិតក្មេងនេះខ្លាំងណាស់មែនហើយណាស្រណោះខ្លាំងណាស់មិនគួរណាកើតមកចំឪពុកម្ដាយចិត្តប្រៃផ្សាយបែបហ្នឹងនោះទេលោកពូនេះប្រសិនបើលោកពូមិនចង់ចិញ្ចឹមក្មេងនេះទេអាចឲ្យមកខ្ញុំបានខ្ញុំចង់បានកូនណាប៉ុន្តែអត់ចង់បានប្តីទេចង់មានកូនតែអត់ប្តីពូចង់ចិញ្ចឹមក្មេងនេះណាមួយសុភាគេចិត្តមកវិញហើយបានសុភាជួយមើលក្មេងនេះដែរអហឺចាលោកពូក្រែងលោលោកពូមិនចង់ចិញ្ចឹមអីខ្ញុំយកទៅចិញ្ចឹមខ្ជិលយកប្តីអូយណែនាងសមោចឯងណាមិនយកប្តីមួយទៅឯងណានៅទំនេរសៅកែដល់ពេលណាទៀន
ប់យើងមិនចង់បានប្តីនោះទេណាគេថាស្នេហាធ្វើឲ្យឈឺចាប់អញ្ចឹងយើងខ្ជិលឈឺចាប់ណាអូយត្រាម៉ាម៉េះនឹងនេះបើដឹងមុនមានថ្ងៃនេះអូននឹងសុំគុំឲ្យបងស្គាល់ពេលវេលាបែកគ្នាមកដល់ទើបដំរើឲ្យឃ្លាតរនគិតទៅណាឪពុករបស់នាងសុភាពិតជាសំណាងខ្លាំងណាស់ដែលនៅសុកសុកះរើសបានក្មេងស្រីម្នាក់ហើយយកមកចិញ្ចឹមទៀនអូយសំណាងខ្លាំងណាស់ហេថាម៉េចនឹងឪពុករបស់នាងសុភារើសបានក្មេងអឺអឺសំណាងមែនតាវ៉ៃឮថាកូនតូចនោះណាគេយកទៅបំបោះបងចៅនៅឯសួនឯណោះនៅពេលដែលឪពុកនាងសុភាទៅលេងកន្លែងនោះស្រាប់តែបានឃើញក្មេងនោះហើយក៏បានយកមកចិញ្ចឹមតែម្ដងទៅនងហើយនឹងហើយបានខ្ញុំថាសំណាងហើយពួកយើងនេះចង់បានក្មេងណាមកចិញ្ចឹមបែរជាមិនបានណែឮថាកូនស្រីនងណាមុខមាត់ស្អាតខ្លាំងណាស់ស្អាតខ្លាំងតែម្ដងណាកូននងអូយហើយអ្នកឯងណាបានទៅមើលហើយមែនទេទើបដឹងថាកូននោះមុខមាត់ស្អាតនោះអើទៅមើលព្រឹកមិញនេះឯងគឺស្អាតខ្លាំងណាស់ណែចាំមើលដល់ពេលធំទៅណាដឹងតែខ្លាយជាបវរកញ្ញាហើយអត់ទៅណាអ្នកមីងឪពុករបស់សុភារើសបានក្មេងណាស់នៅម្ដុំសួនអ្នកតានោះមែនទេនឹងហើយណាមីកូនឪពុករបស់នាងសុភានៅឯចុងភូមិម្ដងកាលពីអិនសិលមិញណាគេបានទៅលេងសួនអ្នកតានឹងណាហើយក៏បានឃើញក្មេងស្រីម្នាក់ដែលនៅក្បែរមាត់ទឹកនឹងឯងដែលគេយកទៅបំបោះបងចៅអឺហើយវាបោះហើយអេអេអេមីកូននឹងណាថៃនឹងសួរហើយក៏រត់ចេញទៅបានសង្ស័យតែកូននាងទៅដឹងទេមិនដឹងដែរនាងតូនាងក៏បានរត់ទៅមើលកន្លែងដែលនាងយកកូនសុភាទៅទុកចោលប៉ុន្តែបែរជាមិនឃើញកូននោះទាល់តែសោះហៃមិនឃើញកូននាងសុភានេះប៉ិតមែនឬមួយក៏ដូចពាក្យអ្នកមីងទាំងពីរអ្នកនោះនិយាយថាឪពុករបស់នាងសុភារើសបានក្មេងគឺជាកូននេះអីមិនកានោះទេណាខ្ញុំទៅមើលផ្ទះឪពុករបស់នាងសុភាសិនតាក់តែងណឹងណឹងអាអូននៅរឹងឃ្លានមំហើយម៉ែវាយំខ្លាំងណាស់ដឹងធ្វើម៉េចទេតូខ្ញុំបំពេក៏មិនព្រមបាទតូខ្ញុំបំពេក៏មិនព្រមបានក្មេងតូចក្មេងតូចក្មេងតូចរបស់បងនេះពូកែខ្លាំងណាស់លួងតែបន្តិចក៏បាត់យំភ្លាមតែម្ដងហើយឆ្លាតខ្លាំងណាស់មើប្អូនឲ្យស្រួលបួនណាកូនកុំឲ្យប្អូនយំបាទបាទប៉ុងទុកចិត្តលើខ្ញុំចាស់ណាប៉ុងមើប្អូនណាគឺជាជំនាញរបស់ខ្ញុំហើយព្រះអើយម៉េចក៏កូននាងសុភានេះសំណាងម្លេះធ្វើបាបប៉ះដល់តែ3ដងហើយប៉ុន្តែបែរជាគ្មានគ្រោះថ្នាក់អ្វីទាំងអស់ហើយនៅពេលនេះចៃដនម្លេះឪពុករបស់នាងសុភានោះរើសកូនណាស់យកមកចិញ្ចឹមទៀនប៉ុន្តែគាត់មិនដឹងនោះទេថានោះគឺជាចៅស្រីរបស់គាត់ហើយមិនបាននោះទេណាខ្ញុំត្រូវតែយករឿងនេះទៅប្រាប់ដល់អ្នកស្រីរចនាសិន